ព្រះសួរបាទខ្ញុំជេរីឆាន់ថាប៊ីនក្នុងនាមខ្ញុំជាកលាករបាល់ទាត់និងអ្នកបង្ហាញម៉ូដព្រមទាំងឪពុកម្ដាយដ៏រវល់ពួកយើងមិនសូវមានពេលវេលាច្រើនក្នុងការធ្វើការងារផ្ទះប្រចាំថ្ងៃ One of the most important things we need to care about in our daily life is clean clothes for ourselves and also for our baby hairs ដូចនេះហើយបានជាពួកយើងជ្រើសរើសម៉ាស៊ីនបោកខោអាវ Samsung ទ្វារចំហៀងដោយសារតែ VI កំចាត់មេរោគនិងបាក់តេរីបានដល់ទៅ 99.9% ជាមួយនៅមុខងារ Steam Wash បោកគក់រួចរាល់តែ15នាទីធន់មាំគុណភាពខ្ពស់និងធានានៅលើម៉ូទ័រដល់ទៅ11ឆ្នាំ Samsung Frontload washing machine helps our life become easier and healthier.With clean clothes, we are able to perform our daily tasks with more confidence and no more worry about our baby health.